បាទជំរាបសួរបងប្អូនមកគ្នាបាទក្រៅពេលនេះគឺម៉ោង6ជាងហើយហើយឃ្លាំងខ្ញុំក៏បិទទ្វារដែរបាទបិទទ្វារហើយហើយថ្ងៃនេះថ្ងៃទី7ខែ4ឆ្នាំ2026បាទបងប្រុសគាត់បានកំងម៉ូតូទាំងលម៉កមួយឈុតតែម្ដងបាទអរគុណបងប្រុសដែលមានការជឿជាក់លើហាងគ្រប់ជាបៃនោះហើយគាត់បានកក់ចំនួន100ដុល្លារហើយបងប្អូនណានេះបងគាត់នេះបងគាត់គឺយើងគឺយើងធ្វើអ្វីមួយគឺច្បាស់លាស់បាទភ្ញៀវកក់លុយយើងសេបកាយបាត់ត្រឹមត្រូវថ្ងៃខែឈ្មោះលម៉កឲ្យគាត់ឲ្យឲ្យគ្រប់ចំនួនគាត់បាទមិនមែននិយាយតែមិនមកទេបងណាគឺមានកដាស់លេខទូរស័ព្ទខាងលើហ្នឹងគឺ3ខ្សែមានកង់មានអីត្រឹមត្រូវទីតាំងច្បាស់លាស់បាទអញ្ចឹងបងប្អូនដែលត្រូវការលម៉កអាចកំងបានបងប្អូនណាបាទទីតាំងខ្ញុំនៅខាងផ្សារបែកមលូងស្រុកតឹងត្រង់ខេត្តកំពង់ចាមបាទបងប្រុសគាត់បានកក់ឲ្យចំនួន100ដុល្លារគាត់យកទាំងម៉ូតូទាំងលម៉កបាទអរគុណបងប្រុសជម្រាបលាbye bye.